ខ្ញុំសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនឆានែលនេះឆានែលរបស់ខ្ញុំសូមអាប់ដេតនៅព័ត៌មានទាក់ទងជាមួយនឹងតារាសម្ដែងស្រីកញ្ញាតាំងម៉ូនៅពេលនេះម្ដាយបង្ការរបស់កញ្ញាតាំងម៉ូព្រមអភ័យទោសឲ្យបុរសហៃសូព្រោះតែទឹកលុយសងជាមួយចិត្តផងដែរ ជាកបណ្ណាប្រិមត្តបាជាដឹងរួចមកហើយថាបរិមអ្នកក្នុងចំណោមប្រាំនាក់ដែលនៅលើទូជាមួយនឹងកញ្ញាតេងម៉ូដែលត្រូវបានគេស្គាល់ថាជាបរិហៃសូលោកពណ៌នោះបានចេញមកក្រាបសំពះសុំកមាទោសពីម្ដាយរបស់កញ្ញាតេងម៉ូហើយក៏ត្រូវបានដឹកលែងអភ័យទោសឲ្យរួចហើយដល់ឡែកថ្មីថ្មីនេះលីដំណឹងថាម្ដាយរបស់កញ្ញាតេងម៉ូនេះទទួលបានប្រាក់សងជាមួយចិត្តពីបរិហៃសូនោះ យ៉ាងច្រើនសន្ធឹកសន្ធាប់ដើម្បីជាថ្នូវដោះដូរនឹងការលើកលែងទោសបើតាមប្រភពព័ត៌មានបានដឹងថាម្ដាយតារាស្រីរូបនេះបានបាត់បង់ជីវិតកូនស្រីនៅក្នុងហេតុការណ៍ថ្នាក់ទឹកកន្លងទៅនេះហើយទឹកប្រាក់នោះជិត 1,000,000 ដែលធ្វើឲ្យមកជនជាច្រើនមានទឹកចិត្តអាណិតចង់រូបកិត្តិធម៌ឲ្យកញ្ញាតេងម៉ូមានការស្រងាក់ចិត្តជាខ្លាំងដោយមិនយល់អំពីទង្វើរបស់ម្ដាយនាងថាទទួលប្រាក់ជាមួយចិត្តនេះដើម្បីបញ្ចប់រឿងឬយ៉ាងណាទោះជាយ៉ាងណាក៏ដោយសូមតាមដានព័ត៌មានបន្តទៀតផងដែរបើចឹងនេះហេតុផលសម្រាប់ បរិហៃសូដែលគាត់បានសុខចិត្តចំណាយលុយជិត1,000,000 ដុល្លារដើម្បីដោះដូរនឹងការលើកលែងទោសចំពោះបាមិត្តភក្តិទាំងបួនអ្នកនោះផងដែរជាពិសេសមកជនជាតិច្រើនកំពុងតែមានការសង្កត់ចិត្តបាទគឺអន់ចិត្តខ្លាំងមែនទែនដោយសារតែការបាត់បង់អាយដលរបស់ពួកគាត់ហើយជាពិសេសគឺតារាជាច្រើនត្រូវជារយុរ៉ាំត្រីគាត់ចង់រូបយុតិធធម៌ខ្លាំងមែនទែនជាមួយនឹងហេតុការណ៍នេះ ស្រាប់តែម្ដាយរបស់កញ្ញាតេងម៉ូនីបាទក៏ព្រមទទួលលុយប្រាក់ជិត1,000,000 ដុល្លារទៅវិញបើរួមចំក៏ដូចជាទស្សនានៅព័ត៌មានអាប់ដេតបន្តទៀតបាទរឿងនេះគឺមិនទាន់ចប់នៅឡើយទេបាទ